សុចរិតមាន3យ៉ាង1កាយសុចរិតប្រព្រឹត្តល្អដោយកាយ2វិជ័យសុចរិតប្រព្រឹត្តល្អដោយវិចារ3មโนសុចរិតប្រព្រឹត្តល្អដោយចិត្តកាយសុចរិតគឺអំពើដែលប្រព្រឹត្តល្អដោយកាយនឹងមាន3យ៉ាងអឺ1វៀងចាកការសម្លាប់សត្វ2វៀងចាកលួចទ្រព្យគេ3វៀងចាកប្រព្រឹត្តខុសក្នុងកាមទាំងឡាយវិជ័យសុចរិតគឺអំពើដែលប្រព្រឹត្តល្អដោយវិចារមាន4គឺវាចាកនិយាយពាក្យកុហកមួយវាចាកនិយាយពាក្យញុះញង់គេមួយនិយាយវៀងចាកនិយាយពាក្យចាក់ដោតគេមួយវៀងចាក់និយាយពាក្យរួយរាយឥតប្រយោជន៍មួយអឺមโนសុចរិតគឺអំពើដែលប្រព្រឹត្តល្អដោយចិត្តមាន3យ៉ាងគឺអឺមិនលោភៈចង់បានរបស់គេមួយមិនព្យាបាទបន្ទោសគេមួយឃើញត្រូវតាមកន្លងធម៌មួយសុចរិតទាំង3នេះជាកិច្ចគួរធ្វើគួរប្រព្រឹត្ត។